ភ័យម៉ែ ភ័យរឿងស្អីគេដេញញ៉ាំចេញផ្ទះ អត់ទេខ្ញុំភ័យ ភ័យរឿងស្អី ខ្ញុំភ័យខាច់ប្តីខ្ញុំសក់ចាប់ខ្ញុំសំណេកម៉ែ ស្មានមានរឿងស្អីអងតែគេការគេសំណេកអី តែខ្ញុំមិនធ្វើអីមុន ហើយខ្ញុំចាំទៅធ្វើស្អីនេះទៅនៅស្ងៀមតែគេអ្នកធ្វើដែរ ចាំការឲ្យសំណេកកែដល់ ហើយគេទៅដឹងអញអស់ទាំងម៉ឺនរាប់ម៉ឺនដុល្លារឲ្យអញយកអញទៅធ្វើតាំងទេវតាចង់ តែខ្ញុំភ័យ អញទៅភ័យស្អីការ មិនម៉ែមើលសុសមិនមិនរត់ចេញពីផ្ទះចឹង អញវាយវាហ្មង ខ្ញុំវាយស្អីខ្ញុំហត់អាយុមិនដេកអោបតិចតួចទេប៉ះកេះតិចតួចភ័យម៉ែមើល ការឲ្យគេតាំងចឹងអញកូនតែការឲ្យគេសំណេកហើយ តែខ្ញុំភ័យ ទៅភ័យស្អី តែគេការឲ្យគេចឹងហ៎អូន ណាកូននេះតែនៅយូរស្មហើយតាមស្រួលចង់មកផ្ទះទៀតថ្ងៃសាក់ទៅនៅយូរយូរ មកអូនមកទៅផ្ទះយើងវិញអូនមក អើយម៉ាំភ័យអាដឹងសំណេកធ្វើមិនអីមិន ភ័យទេកូនឯងនៅយូរស្មហើយយល់អត់ ម៉ែជួយណែនាំប្រាប់តិចមើលម៉ែកូនម៉ែពិបាកមែន តកាយចឹងអញកូនតកាឲ្យគេសំណេកអី មកតែខ្ញុំមកផ្ទះវិញហើយអត់ទៅទេ នេះមកតែខ្ញុំខ្លាចហ៎ ថាមិនខ្លាចទេកូនឯងនៅយូរលែងចង់មកផ្ទះហើយជឿម៉ែម៉ែឆ្លងកាត់ កូនឯងឡើងទៅផ្ទះយើងវិញអូនណា មករឿងស្អីអារឿងប៉ុណ្ណឹងសោះហង ខត់អញ្ចឹងក៏ភ័យដែរតែគេការឲ្យគេសំទំនេកហើយយមិនទៅភ័យចឹងអូនហ៎មកឡើងទៅផ្ទះយើងវិញណាហើយស្អីខ្លះលោកអើយទៅពេញទៅពងម៉ែមើលមានទាំងកទេមានទាំងអីលោកតែឯងវាយវាតែ វាយស្អីខ្ញុំយំមិនខកកែហ្នឹងថាប្រុងយកកូនមួយហ្នឹង អូចឹង ខ្ញុំភ័យឡើងញ័រខ្លួនម៉ែមើលដឹងដៃកូនឯងកាន់ស្អីរង កាន់ plus ប Oliver brand ម៉ែហើយ plus ហ្នឹងលាបបាន3កន្លែងចំណេញហ្មងចំណេញរួមចំណេញហ្មងនេះមកប្រអប់នេះលាបបាន3កន្លែងលាបបានភ្នែកថ្ពាល់ហើយនឹងមាត់ជាមួយខ្ញុំលាបឲ្យម៉ែឯងមើលហើយតម្លៃគួរសមឯងងាយស្រួលរកទិញមានលក់គ្រប់25ខេត្តក្រុងហ្មងនៅតាមហាងហាងគ្រឿងកោបមានលក់ហ្មងនេះម៉ែគេតបចេះទៅឃើញថ្ពាល់យើងក្រហមក្រហមកាឈុកកាឈុកអីហ្នឹងស្អាតហើយលាបបានភ្នែកនេះទៀត ចឹងមកប្រពន្ធខ្ញុំស្អាតហ្នឹង តែកូននេះតាការឲ្យគេសំណេកឲ្យកូនអត់មិនភ័យទេ ចឹងដែរណាចឹង។